បាទខ្ញុំបាទសូមជម្រាបសួរថ្ងៃនេះខ្មែរកោហុំបានមកដល់ Fairfield នៅ Centenary Ohio បាទនេះគឺថាបងប្អូនអ្នកម្ដាយលោកចិត្តចូលចិត្តនៅ YouTube ខ្មែរកោហុំខ្ញុំបាទបានឥឡូវនឹងខ្មែរកោហុំបានមកលេងបាទតាមចំណំពណ៌ដែលលោកសួរនាំចាំបានជួបខ្មែរកោហុំខ្ញុំបាទផ្ទាល់ឡាយខ្ញុំបាទក៏បានធ្វើដំណើរតាមសំណំពណ៌បានមកជួបផ្ទាល់បាទប្រពន្ធពូម៉ាក់ខ្ញុំក៏ឡើងហុកពីហើយបានទន្ទឹមនឹងពេលនឹងដែរបាទក៏បានធ្វើបាទបាយមកហូបទទួលខ្មែរកោហុំខ្ញុំបាទបាទហ្នឹងហើយគេថាយើងមានត្រីជៀនបាទយើងមានឆាវនៃគ្រឿងណែថ្លមកជូគ្រឿងហើយយើងមានអានឹងស្អីហ្នឹងឆាខ្ទិះគ្រឿងអូឆាខ្ទិះគ្រឿងបាទបងប្អូនឆាខ្ទិះគ្រឿងសាច់មាន់ណែស្លមកជូរយួនបាទហើយណែត្រីចៀនត្រង់គ្រឿងបាទតាណាត់វាដែរបាទគ្នាខំវាមកជីចចានអស់សម្រាប់លើទោះបាទបងខ្ញុំអត់ឲ្យពោលពាក្យអញ្ចឹងលើជីវិតសត្វទេបាទបាទតែឲ្យពិចារណាបាទសាច់មាន់បាទសាច់មាន់នេះណែមាន់ប្រចាំតកូលបាទបាទណាមាន់ប្រចាំតកូលអស់មាន់ប្រចាំគូលចាតាខ្ញុំបានអរគុណថ្លែងអំណរអរគុណជ្រាលជ្រៅដល់អ្នកផ្ទះបានដែលបានទទួលខ្មែរកោហុំបាទបាទទុកដូចជាបងប្អូនរួមណែគ្រួសារជាមួយគ្នាបាទហើយដោយខ្ញុំបាទជំរាបចឹងគឺថាខ្ញុំបាទជូនទស្សនីយភាពនេះគឺថាទុកជាអនុស្សាវរីយ៍ទេបាទគឺថាបានមកជួបជុំគ្នាមិនគួរឲ្យជឿបាទណែជាភពតំណាងជាឧបនិស្ស័យគឺថាបានមកជួបគ្នាបាទម្ល៉េះយើងចំណាយពេលនិយាយគ្នានឹងអស់មកកណាត់ថ្ងៃហើយបាទសាសងគ្នានោះបាទហើយសូមស្វាគមន៍ហើយនឹងអរគុណម្ដងទៀតដែលបានមកដល់ផ្ទះខ្ញុំហើយជាអ្វីដែលមិនដែលធ្លាប់គិតទុកហ្នឹងធ្លាប់តែឃើញក្នុងប្រព័ន្ធសង្គម Facebook ហើយឯនេះបានមកដល់ផ្ទះហ្នឹងរីករាយដែលបានជួបបងអរគុណច្រើនបងទី2ខ្មែរកំហុំសំបានថ្ងៃជាខ្មែរកំហុំបានជួបគ្នាខ្ញុំក៏អរគុណច្រើនបានធ្វើម្ហូបទទួលនឹងផ្ទះម៉ែចាក់ឲ្យខំខំទៅមកនេះវាទៅតែចឹងហ្នឹងមកដល់ផ្ទះហើយមិនមានទទួលធ្វើម៉េចបាទហើយថ្ងៃឆ្ងាញ់មកឆ្ងាញ់អីក៏ជួយតាមទទួលថ្ងៃឡើងឡើងពីសាក់សោះអស់ខ្ញុំប៉ុន្តែក៏ដូចតែផ្ទះខ្ញុំដែរណាមិនផ្ទះបងទេខ្ញុំមិនដែលស្លោពីបីមុខស្លោទៅមុខមុខណែគ្រួសារខ្ញុំរីរីច្រើនគេតែជួយមកដៃមកយើងអ្នកតិចទៅបាទតែឡោពីមុខឬបីមុខតែរបស់នឹងសល់យើងចេញមកវិទ្យាបណ្ដាបងណាចេញបាទប៉ុន្តែតែថ្ងៃនេះស្លោមួយថ្ងៃហ្នឹងបាញ់មុខតាមធម្មតាស្លោតែមុខតែសល់ថ្ងៃនេះក៏ស្អាតចេះប្រមងញ៉ាំបាទយើងបានជួបគ្នាហើយស្គាល់គ្នាហើយប្របាក់ដែរដែលកន្លែងនៅឆ្ងាយពីគ្នាផងស្រុកខ្មែរមកយើងនេះប្រមាណមិនដឹងឆ្នាំណាបានជួបឆ្នាំណាបានជួបទៀតអត់ទេឆ្នាំក្រោយឬក៏ខ្ញុំទៅជួបទៅលេងម្ដងទៀតត្រីខ្ញុំធ្វើខ្លួនឯងវិញអានឹងឆ្នាំឆ្នាំនេះអូគ្រត់តែគេគេបាទញ៉ាំឆ្ងាញ់អស់ហើយបាទបងប្អូនណាដែលស្គាល់អ្នកម្ដាយបាទនេះហើយបាទសាំតិចបាទណែណែណានៅណាខ្លះអូទេហើយជាកូនចៅនៅណាខ្លះអ្នកនៅណែកន្តាគីអ្នកនៅសោតខេរឡាញណាមើលផងបាទអ្នកម្ដាយលោកប្រសាបាយឆ្ងាញ់ណាបាទបាទខ្ញុំបាទមានតែប៉ុណ្ណឹងទេទៅជាអនុសាវរីយ៍ទេបាទបងប្អូនសូមជម្រាបលាបាទជួបវគ្គក្រោយទៀតបាទអរគុណចា៎